បាទសូមគោរពជម្រាបសួរតទៅដល់ពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងកម្មវិធីដល់ 15 នាទីនេះចំណេះដឹងកសិកម្មបាទដែលថ្ងៃនេះបាទខ្ញុំនឹងជម្រាបជូនដែលពាក់ព័ន្ធជាមួយនឹងការដាំដំណាំឈើហូបផ្លែបាទអញ្ចឹងនៅក្នុងថ្ងៃនេះដែរគឺយើងលើកយកវគ្គដំបូងនៃការដាំតែម្ដងអញ្ចឹងបាននេថាដាំឲ្យដុះល្អអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យដំណាំចន
บ่าอันนี้ในក្នុងដំណាក់កាលទី 1 អញ្ចឹងដើម្បីដាំដំណាំចន្ទីឲ្យដុះល្អបានកត្តាទី 1 យើងត្រូវរៀបចំដីឲ្យបានស្អាតប្រមូលកាកសំណល់នៅក្នុងដីចំការរបស់យើងឲ្យបានស្អាតល្អនិងការត្រៀមជីករណ្ដៅសម្រាប់គម្លាតនៃការជីករណ្ដៅនិងជំរឿ hai tùm hùm xuất sân tại miền khnát nâng bạc đề màn rồi bỏ kia trầm trừ nhưng chẳng chùm nói tặng ổn đi hai thì chùm chẳng ổn bởi chế cả score bỏ dưỡng bà lục dùl lục đăng bì ca riêp chòm bà nông ca bà chích rồn đáy cầm liệt bà nây rồn đáy nè mùi nè mùi nhưng chẳng xâm rắp phía chả hẳn bà sân chia nực nông bà ở lâu dương ní bà chế bọn dương lớn ní bởi chế cả score bỏ dưỡng khlát cứ lúc bà đắm bà mùi 8 6 6ដាក់ភាកច្រើនបាទប៉ុន្តែសម្រាប់កម្លៀតនៃការដាំតាមបាទបែបបច្ចេកទេសគឺយើងបាទណែនាំឲ្យប្រជាកសិករដាំនៅក្នុងកម្លៀត 6 8 8 គុណនឹង 8 ឬក៏ 8 គុណនឹង 10ដាក់អញ្ចឹងបានន័យថារណ្ដៅទាំងអស់នេះគឺជារណ្ដៅដែលយើង បាទសម្រាប់រក្សាកម្លាតពីដើមមួយទៅដើមមួយសម្រាប់ជំរឿដែលយើងត្រូវជីកចុះទៅក្រោមគឺមានជំរឿ50 សង់ទីម៉ែត្រទំហំមាត់លើ50 សង់ទីម៉ែត្របាទមុនពេលដែលយើងដាក់ដាំប្រជាកសិកររបស់យើងលោកអាចប្រើប្រាស់ជាមួយនឹងបាទប្រភេទជីសម្រាប់រូបឬក៏ប្រភេទជីកំប៉ុស្តដែលប្រជាកសិកររបស់យើងបាទលោកអាចរកបានយកមកទ្រាប់បាទរណ្ដៅហើយ បាទចាំយើងលុបដីមួយស្រទាប់ចាប់ផ្ដើមដាក់កូនចន្ទីបាទរបស់យើងដាំអញ្ចឹងចំណុចទាំងអស់នេះហើយវាជាចំណុចទី1ដែលយើងចាប់ផ្ដើមការដាំបើសិនជាបច្ចេកកសិករបស់យើងលោកដាំទៅតាមបទដ្ឋានបច្ចេកទេសអញ្ចឹងទី1កូនចន្ទីរបស់យើងវានឹងមានការលូតលាស់ល្អអានេះនៅក្នុងវគ្គទី1អញ្ចឹងសម្រាប់ថ្ងៃក្រោយបាទសប្ដាហ៍ក្រោយបន្ទាប់មកទៀតខ្ញុំនឹងជម្រាបជូន អំពីវគ្គទី2ដែលយើងត្រូវថែទាំឲ្យដើមស្លឹកចន្ទីរបស់យើងលូតលាស់ល្អបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមអរគុណចំពោះបាទពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ដែលលោកតែងតែតាមដានរាល់កម្មវិធី 15 នាទីនៃចំណេះដឹងកសិកម្មបាទដែលផ្សាយផ្ទាល់បាទពីរូបខ្ញុំបាទនឹងថតជាคลิปខ្លីៗសម្រាប់បាទជម្រាបជូនទៅដល់ប្រជាកសិកររបស់យើង បាទហើយបើសិនជាលោកមានបញ្ហាឬក៏មានចម្ងល់អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាទដែលមាន 3 ប្រព័ន្ធគឺ 096 797 777 លេខ 9និង 555 076 777 លេខ 2និង 555 បាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណបាទ ហើយក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនប្រជាកសិករទាំងអស់សូមឲ្យមានសុខភាពល្អសូមឲ្យលោកទទួលជោគជ័យក្នុងកិច្ចការងារបាទមិនថាធ្វើដំណាំកសិកម្មឬក៏ប្រកបអាជីពផ្សេងៗបាទសូមអរគុណ